ប្រិយមិត្តទាំងអស់គ្នាដែលនិយមនឹងគាំទ្រនៅនីតិសុខភាពរបស់ក្រុមការងារវ៉ាយចាថ្ងៃនេះផងដែរក្រុមការងារវ៉ាយរបស់យើងខ្ញុំនឹងលើកពីនីតិសុខភាពមួយចំនួនដើម្បីលើកមកចែកជូនប្រិយមិត្តទាំងអស់គ្នាឲ្យបានស្ដាប់និងយកទៅអនុវត្តធ្វើនៅតាមផ្ទះនីតិសុខភាពដែលក្រុមការងារវ៉ាយរបស់យើងខ្ញុំលើកមកដំបូងគេនេះដែលមានន័យថាបន្សាបជាតិពុលស្បែកក្បាលរបស់អ្នកដើម្បីឲ្យសក់មានសុខភាពល្អបើចង់ដឹងថាការបន្សាបជាតិពុលនៅលើស្បែកក្បាលរបស់លោកអ្នកយ៉ាងណានោះតើតាមដានសម្រាប់ទាំងអស់គ្នាជាមួយក្រុមការងារវ៉ាយរបស់យើងខ្ញុំដូចតទៅមធ្យោបាយមួយចំនួនដើម្បីធានាថាសក់របស់អ្នកដ៏វែងនិងមានសុខភាពល្អគឺត្រូវទៅមួយជំហានទៀតជាជាងសាប៊ូកក់សក់ដោយធ្វើការព្យាបាលស្បែកក្បាលពេលខ្លះយើងភ្លេចថាស្បែកក្បាលរបស់យើងរស់នៅនឹងមានដង្ហើមហើយសរសៃសក់ក៏ងាប់យើងចំណាយពេលវេលាធម្មពលនិងផលិតផលជាច្រើននៅលើសក់លើស្បែកក្បាលរបស់យើងហើយមិនបានអើពើនឹងហេតុផលថាហេតុអ្វីបានជាយើងមានវានៅក្នុងកន្លែងដំបងនោះទេវាដោះចេញពីស្បែកក្បាលជាមួយនឹងការវិនិច្ឆ័យយឺតយ៉ាវនេះយើងបន្តរញ៉េរញ៉ៃលើផលិតផលហើយឆ្ងល់ថាហេតុអ្វីបានជាស្បែកក្បាលរបស់ខ្ញុំស្ងួតយ៉ាងនេះឬរមាស់ជាការប្រសើរណាស់នោះគឺជាស្បែកក្បាលដើម្បីប្រាប់អ្នកថាមានអ្វីមួយខុសនៅក្នុងពាក្យផ្សេងទៀតខ្ញុំមិនអាចដកដង្ហើមផលិតផលសក់ដែលយើងប្រើប្រចាំថ្ងៃអាចស្ទះរន្ធញើសដោយបង្កើតឡើងនៅលើស្បែកក្បាលដែលងាប់ដែលកកកញដែលអាចធ្វើឲ្យសក់ស្ងួតមានជាតិខ្លាញ់និងសក់ដុះយឺតសាប៊ូកក់សក់តែមួយមុខមិនអាចសម្អាតស្បែកក្បាលរបស់អ្នកបានជ្រៅគ្រប់គ្រាន់ដើម្បីកម្ចាត់ការកកើតទាំងអស់នោះទេដូច្នេះហើយការបន្សាបជាតិពុលនៅលើស្បែកក្បាលរបស់លោកអ្នកគឺជាដំណើរការដ៏ល្អមួយដើម្បីបញ្ចូលទៅក្នុងរបបថែទាំសក់ដែលមានសុខភាពល្អរបស់លោកអ្នកវិធីសាស្ត្រនៅក្នុងការបន្សាបជាតិពុលនៅលើស្បែកក្បាលការព្យាបាលការបន្សាបជាតិពុលនៅលើស្បែកក្បាលរួមមានការម៉ាស្សាក្នុងរបាំងដើម្បីជំរុញស្បែកក្បាលដែលបាត់រន្ធញើសរបស់អ្នកនៃស្បែកដែលងាប់និងយកជាតិពុលចេញពីឫសសក់ឬនឹងក្រពេញប្រេងសម្រាប់រូបមន្តធ្វើរបាំងមុខ DIY នៅផ្ទះតែអ្នកត្រូវការទី1ស្លាបព្រានៃសូដាដុតនំដែលជាម្សៅគឺជាសារធាតុសម្អាតធម្មជាតិដែលស្រូបយកជាតិប្រេងជាតិខ្លាញ់និងកាសសំណល់ផលិតផលពីសក់របស់អ្នក2ស្លាបព្រានៃប្រេងអូលីវប្រេងអូលីវត្រូវបានបំពេញដោយសារធាតុប្រឆាំងអុកស៊ីតកម្មដ៏អស្ចារ្យសម្រាប់ប្រឆាំងនឹងអង្គែស្បែកក្បាលរបស់លោកអ្នកប្រេងអាចការពារការជ្រុះសក់ដោយកាត់បន្ថយឱកាសនៃការផលិតជាអរម៉ូននៃការបន្ថយការលូតលាស់ឬសក់ដែលអាចបណ្ដាលឲ្យជ្រុះសក់ស្លាបព្រាកាហ្វេម្សៅមានសមាសធាតុសរីរាង្គតែជាថ្នាំប្រឆាំងមេរោគប្រឆាំងផ្សិតនិងប្រឆាំងបាក់តេរីនេះត្រូវបានគេនិយាយថាអាចការពារការឆ្លងនៃមេរោគផ្សិតនិងបាក់តេរីនៃស្បែកក្បាលជំហានក្នុងការបន្សាបជាតិពុលនៅលើស្បែកក្បាលដើម្បីការពារសក់និងស្បែកក្បាលដែលស្ងួតរបាំងមុខនេះគឺសម្រាប់ការសម្អាតយ៉ាងជ្រៅហើយមិនគួរប្រើលើពីរដងនៅក្នុងមួយខែទេជំហានទី1លាយគ្រឿងផ្សំទាំងអស់នៅក្នុងធុងតូចមួយជំហានទី2ចែកសក់របស់អ្នកជាផ្នែកតូចៗហើយលាបម៉ាស្សាចុះឡើងនៃផ្នែកនីមួយៗនៅលើស្បែកក្បាលរបស់លោកអ្នកជំហានទី3ម៉ាស្សាចូលទៅក្នុងស្បែកក្បាលនៅក្នុងចរណាជារង្វង់ថ្នមជំហានទី4ក្របសក់និងស្បែកក្បាលជាមួយនឹងមួកកាឈូកនៅក្នុងរយៈពេល10ទៅ15នាទីជំហានទី5សាប៊ូកក់សក់នឹងត្រូវកក់សក់របស់អ្នកដូចធម្មតាសម្រាប់ជំរឿក្នុងការកក់សក់របស់អ្នកអ្នកអាចបញ្ឈប់ការបន្សាបជាតិពុលជាមួយនឹងទឹកខ្មេះផ្លែប៉ោមរួចលាងជំរះសភាពទាំងនោះដូចធម្មតាវិញទឹកខ្មេះនិងផ្លែប៉ោមអាចជួយធ្វើឲ្យសក់និងស្បែកក្បាលរបស់អ្នកមានតុល្យភាពកម្រិត pH សម្រាប់បាក់តេរីដែលបណ្ដាលឲ្យអង្គែស្បែកក្បាលរមាស់នឹងធ្វើឲ្យសក់កាន់តែភ្លឺរលោងក្រឡេកមកមើលនីតិសុខភាពម្យ៉ាងទៀតឯនេះវិញដែលមានន័យថាតើក្រចកផ្សិតជាអ្វីពុកម៉ែបងប្អូនប្រកបជាឆ្ងល់ហើយថាតើក្រចកផ្សិតជាអ្វីក្រចកផ្សិតគឺជាលក្ខខណ្ឌដែលក្រចកបានឆ្លងមេរោគដោយផ្សិតក្រចកផ្សិតធ្វើឲ្យក្រចកប្រែពណ៌ដូច្នេះហើយវាមានចំណុចពណ៌លឿងហើយច្រើនតែងងឹតខ្លះនៃបន្ទះក្រចកជុំវិញស្បែកក្រោមក្រចកនិងក្រចកជាធម្មតាឡើងក្រាស់ជារឿយៗក្រចកលែងចេញពីក្រែមក្រចកហើយនៅសល់តែផ្នែកខ្លះប៉ុណ្ណោះក្រចកដៃដែលមានដុះផ្សិតមានពាក់ព័ន្ធផ្នែកតូចមួយនៃក្រចកតែមួយឬក្រចកជើងទាំង10ប្រសិនបើមិនបានព្យាបាលតាមពេលវេលាក្រចកដែលមានដុះផ្សិត
តអាចនឹងរលាកនិងឈឺចាប់ខ្លាំងនៅពេលមិនបានព្យាបាលវិធីក្នុងការព្យាបាលក្រចកដុះផ្សិតនេះដើមលំបងនៃការបង្កើតក្រចកផ្សិតមានតែផ្នែកតូចមួយនៃបន្ទះក្រចកប៉ុណ្ណោះដែលអាចប្រែពណ៌ប្រសិនបើត្រូវការព្យាបាលនៅដំណាក់កាលដំបូងនេះក្រចកជាធម្មតាតម្រូវឲ្យកាត់បន្ថយខ្លះដោយគ្រូពេទ្យជំនាញនឹងការប្រើប្រាស់ថ្នាំប្រឆាំងនឹងផ្សិតប្រចាំថ្ងៃអ្នកជំនាញជាច្រើនមិនទទួលស្គាល់ថាការប្រែពណ៌ដំបូងឡើយនៅពេលដែលក្រចកផ្សិតលេចឡើងជាលើកដំបូងនេះមានន័យថាការឆ្លងជារឿយៗត្រូវបានបង្កើតឡើងយ៉ាងល្អនៅពេលដែលអ្នកជំងឺទៅជួបជាមួយនឹងគ្រូពេទ្យឯកទេសខាងស្បែកនៅពេលដែលការឆ្លងមេរោគផ្សិតពាក់ព័ន្ធទៅនឹងផ្នែកធំនៃក្រចកឬមានក្រចកជើងច្រើនដែលពាក់ព័ន្ធនឹងការព្យាបាលល្អបំផុតមានធាតុផ្សំ5ទាំងនោះរួមមាន1ការធ្វើរោគវិនិច្ឆ័យនៃការឆ្លងមេរោគរឿងជាច្រើនដែលអាចបណ្ដាលឲ្យក្រចកជើងបង្កើតរូបរាងនៃក្រចកផ្សិតគ្រូពេទ្យជំនាញខាងស្បែករបស់យើងនឹងធ្វើតេស្តរោគវិនិច្ឆ័យនៅក្នុងការិយាល័យដើម្បីកំណត់ថាតើផ្សិតបានឆ្លងមេរោគក្រចកជើងរបស់អ្នកឬមានមូលហេតុផ្សេងទៀតការធ្វើការកោសក្រចកតូចមួយត្រូវបានគេយកឲ្យធ្វើលទ្ធផលត្រូវបានដឹងក្នុងរយៈពេល5នាទីតែប៉ុណ្ណោះទី2អនាម័យស្បែកជើងប្រភេទស្បែកជើងត្រឹមត្រូវដែលប្រើក្នុងវិធីត្រឹមត្រូវនឹងជួយក្នុងការព្យាបាលនៅក្នុងការព្យាបាលការសម្អាតក្រចកផ្សិតទី3ឱសថប្រឆាំងមេរោគផ្សិតការព្យាបាលដោយផ្សិតគ្រូពេទ្យជំនាញខាងផ្នែករបស់យើងនឹងណែនាំអំពីថ្នាំល្អបំផុតដើម្បីលាបនៅលើក្រចករបស់អ្នកដើម្បីជួយជំរះការឆ្លងមេរោគទី4ថ្នាំប្រឆាំងនឹងផ្សិតតាមមាត់តាមរយៈការលាបថ្នាំមួយគ្រាប់ការឆ្លងមេរោគនៃផ្សិតក្រចករបស់អ្នកនឹងជំរះបានលឿនជាងមុនដល់ទៅ 50% នៅពេលដែលប្រើជាមួយនឹងសមាសធាតុ4ផ្សេងទៀតនៃការព្យាបាលគ្រូពេទ្យជំនាញខាងផ្នែករបស់យើងនឹងពិភាក្សានិងរៀបចំវិជ្ជបញ្ជានៃឱសថប្រឆាំងនឹងផ្សិតតាមមាត់ដ៏ល្អបំផុតដើម្បីជំរះការឆ្លងមេរោគផ្សិតក្រចករបស់លោកអ្នកការព្យាបាលដោយកាំរស្មី Infrared ក្រចកត្រូវបានកាត់បន្ថយទំហំហើយបន្ទាប់មក Asia Infrared ត្រូវបានអនុវត្តក្នុងលក្ខណៈជាក់លាក់មួយទី5 Asia Infrared វាអាចជួយផ្ដល់រលកពន្លឺនៃសម្លាប់ផ្សិតដែលបានឆ្លងក្រចកនិងជំរុញលំហូរឈាមទៅកាន់ក្រែមក្រចកលើកកម្ពស់ការព្យាបាលគ្រូពេទ្យជំនាញខាងស្បែករបស់យើងនឹងផ្ដល់ដំបូន្មានថាតើត្រូវការព្យាបាលឡាសែនប៉ុន្មានដើម្បីសម្អាតក្រចកផ្សិតរបស់លោកអ្នកជាធម្មតាការព្យាបាលចន្លោះពី2ទៅ6ដងជារៀងរាល់2សប្ដាហ៍ម្ដងនឹងជំរះក្រចកផ្សិតការឆ្លងមេរោគផ្សិតភាគច្រើនត្រូវចំណាយពេលពី6ទៅ12ខែដើម្បីជំរះទាំងស្រុងព្រោះវាត្រូវការរយៈពេលយូរសម្រាប់ក្រចកដោះពីមូលដ្ឋាននៅក្រែមខាងមុខការព្យាបាលដោយឡាស៊ែរទទួលបានការជោគជ័យក្នុងការព្យាបាលក្រចកផ្សិតនៅក្នុងចំនួន 80% នៅក្នុងករណីនីមួយៗដែលអាចព្យាបាលបានជាសះស្បើយនីតិសុខភាពដែលក្រុមការងារវ៉ារបស់យើងខ្ញុំបានរៀបរាប់ទាំងប្រមាណមកនៅខាងលើនេះសន្និមត់ថាចប់តែត្រឹមនេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃមកតាមដានស្ដាប់នៅនីតិសុខភាពនេះចំពោះប្រិយមិត្តថ្មីដែលគិតថានីតិសុខភាពនេះផ្ដល់នូវអត្ថប្រយោជន៍ដល់ប្រិយមិត្តនិងចង់បានវីដេអូដែលក្រុមការងារវ៉ាអាប់ឡូតនៅពេលក្រោយៗទៀតនោះប្រិយមិត្តគ្រាន់តែចុចលើអក្សរដែលមានពណ៌ក្រហមជាភាសាអង់គ្លេសមានន័យថា Subscribe ឬទូរស័ព្ទរបស់ប្រិមិត្តណាដែលមានជាអក្សរខ្មែរមានពាក្យថាជីវប្រិមិត្តគ្រាន់តែចុចលើអក្សរនោះភ្លាមនោះប្រិមិត្តនឹងទទួលបាននូវវីដេអូដែលក្រុមការងារវ៉ារបស់យើងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិមិត្តផងដែរថាក្រុមការងារវ៉ារបស់យើងខ្ញុំមាន Channel YouTube ដ៏សម្បូរបែបដែលផ្ដល់នូវអត្ថប្រយោជន៍ដូចជាកម្មវិធីជីវិតពិតចំពោះពុកម៉ែបងប្អូនដែលមានជីវិតដ៏ជូរចត់បែបណាចង់រៀបរាប់ទៅកាន់ប្រិមិត្តឲ្យពួកគាត់បានស្វែងយល់ដឹងនៅជីវិតពិតរបស់ពុកម៉ែបងប្អូននិងឲ្យមានភាពកាន់តែរឹងមាំប្រសើរផងដែរនោះលោកអ្នកគ្រាន់តែចូល comment នៅខាងក្រោមវីដេអូនៃជីវិតពិតឬក៏តាមរយៈលេខទូរស័ព្ទដែលដាក់នៅខាងលើវីដេអូនេះផងដែរនីតិទេសចរក្នុងនិងក្រៅប្រទេសនីតិអត្ថប្រយោជន៍នៃរុក្ខជាតិកម្មវិធីរឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកព័ត៌មានតារាល្បីៗទូទាំងប្រទេសកម្មវិធីទេសភាពដ៏ស្រស់ស្អាតរួមជាមួយនឹងផ្កាដែលស្រស់បំព្រងគួរឲ្យទាក់ទាញកម្មវិធីការគូរគំនូរចេញពីស្នាដៃកូនខ្មែរដែលមានភាពស្រស់ស្អាតនិងគួរឲ្យទាក់ទាញដល់ប្រិមិត្តផងដែរ
กามวิธีดอสไตรปัญหาเซมเซนได้ลกเน็ตขอบจูบกามวิธีตุเตียโปรจุยไดนั่งกระยายไดถ้าตาลกเน็ตมีสำนักหรือก็จูบกลัวปัญหาใบคลากามวิธีขนมกาถุ่มหอบเซมเซนได้ทั่วอมหอบระบอลกเน็ตมีรู้เจี๊ยบช่วยงานกามวิธีนิตินเรื่องขมายกามวิธีนิตินเรื่องสามก๊อกอ้อมตะดอยรูปเพียบจิตีเป็นจัดกรรมวิธีการเลือกตัดจัดคลุนไอ้เอาเมียนเพียบเรียงม้วนหนึ่งละอประสาลนงก้าชปัวตะดอกเพียบจกใจโรเบียบบอดกรอดักจันจิบก้าหรือซัดได้เมียนเพียบสระสะอาดกรรมวิธีสำเร็จหยุบจนเลือดใสตึกสะอาดนั่งอนามัยอ้อมจิมวนหนึ่งเรื่องเพียคล้ายคล้ายได้อบรมในการอนามัยประจำทั้งไงระบอลุกเนี่ยกรรมวิธีปอลเมียนจีดหนึ่งอ้อมตระจีดต้อนหายกาบ้านลูดูสไลด์เดินกันยาเปรมัดบองปอนจิตติเมตรัยไอลานิกชมบัตหนึ่งทวีการนายนอมจูนอปีโรเบียบในการโจลตะกันลิงก์ดีสคริปชั่นระบบกรมการเงินวายที่จำเพียรนำบ่งลูดูสไลด์เดินกันยากรอนแต่โจลตะกันยูทูบบันทบไปเจอยูทูบหายลูกเนี่ยโจลตะกันไลน์เซิร์ชหายลูกเนี่ยวีอัสโซได้สเซจมุท้าสำนางสกได้เมียนอัสโซ S O M N A N G ดอกเคลียร์ S O K ให้ลูกเนี่ยเซิร์ชในกระไรสัญญาเซิร์ชมือนี้บรรทบมอกเอาเวียนนั่งลดโจทย์ตะครองชาแนลบรรทบมันเตี้ยลูซารีนักหนาจอดในครองชาแนลมวยนี้นั่งโจลหายใจสัญญาปลุกในชมบันบางฮันจูนี้นู่นนั่งลดโจทย์ตะครองลิงนี่คือจีลิงหายลูเนจจะไกลนี่ตื้อคือมีลิงจีชรามเซ็งเตี้ยได้ดักจมลองจึงไปสักไม้ดูจีบาดปอดมีนจีดจะไกลหนึ่งม้าบาดคือเคยในปฏิการปอดมีนจีดหายลูเนจโจจดชิวหายนั่งจดสัญญารุกกันดังลูกดูสรีนินกันยะนั่งตะตุลบานในวิดีโอแตงอ่อนนู่หายสบจะพองได้ท้ามันแมนมีวิดีโอปันนั่งดูเต้คือมีนชราอันเชิงหนึ่งตอนเตตีดลูกดวงใจในกันยะบัดอาจจะใส่จะทำไมหาวจะเรื้อในจำนองเชิงชีวิตซากขมายหายคำบอกชีวิตซาองเลนุคือจีลิงลูกเนี่ยจะโจเต้นั่งอเลนโจตะครองตัวซับได้ระบาดลูกเนี่ยโจตะการชาแนลทำไมมวยเดือดหายออกคนเหมือนเต้นจมพวกการความโตรสมกุลส้มจมรีบเลี